អូខេតោះយើងចូលវីដេអូទី3ហើយអូទី1កាត់ជីមែអូទី2ផុសវីដេអូបាន2ហើយផុសវីដេអូបាន2ហើយ channel ខ្ញុំឥឡូវនេះយើងចូលមកកន្លែងYouTube ចូលមកកន្លែង YouTube យើងចុចមកកន្លែង channel របស់យើងមកយើងលើកនេះយើងទៅតុបតែងមុខ channel របស់យើងបាទហើយយើងចុចឲ្យកន្លែងនេះមកចុចคลิกមួយមកយើងរួច my channel ចុចកន្លែង my channel នេះណា my channel ហើយនេះ channel យើងបានវីដេអូ2តែយើងអត់ទាន់មានអីទេអូខេរូបណាប៉ុក YouTube នេះក៏អត់ទាន់មានហើយឥឡូវយើងមកចុចមកចុចកន្លែង custom customize channel customize channelចែកកន្លែង customize ចែកកន្លែងនេះដើម្បីយើងទៅតុបតែង channel របស់យើងហើយនឹងយករូបភាពយើងយកដាក់អានេះបាទមកខ្ញុំខ្មៅនេះហើយប្រហែលមានភ្លើងខ្ញុំភ្លើងបាញ់អានេះយើង add na ប៉ុក YouTube អានេះយើងយករូបរបស់យើងមកដាក់សិនឥឡូវចុចកន្លែងនេះមកអូខេ editโอเคอันนี้យើងយករូបភាពដាក់ចុច upload មកទៅយករូបភាពរបស់យើងកប់រូបភាពនៅក្នុងរូបភាពខប់ស្អាតរុកប៉ិតម៉ាខ្មៅអូខេឥឡូវយើងដាក់រូបយើងឥឡូវយើងបានរូបយើងហើយយើងចង់កែឈ្មោះយើងចុចកន្លែងនេះដែរកែឈ្មោះនេះកន្លែងឈ្មោះយើងអាចបដូរឈ្មោះកន្លែងនេះបានអូខេឥឡូវយើងដាក់រូបហើយអូឡៃរុកណាប៉ុក YouTube នេះគឺយើងអត់ទាន់មានយើងអត់ទាន់មានទេតោះយើងទៅធ្វើអស់គ្នាឥឡូវអានេះយើងបានណាប៉ិនវាអត់ទាន់ឡើងណាវាអត់ទាន់ឡើងទេទៅមកសន្ទុះសិនព្រោះយើងដាក់រួចហើយនេះអានេះមួយទៀតអញ្ចឹងដើម្បីធ្វើដាក់រុកអានេះឲ្យស្អាតស្អាតតោះយើងទៅបើក Photoshopត້ອງតតងណា Adobe Photoshop បើក Adobe Photoshop មកហើយចាំអានេះខ្ញុំធ្វើសិនទេចាំមើលណេតណេអីយើងមករៀន Adobe Photoshop គ្រាន់មកប្រើប្រាស់ណាម្បាក់រៀនច្រើននេះគ្រាន់តែមកប្រើប្រាស់ណា25602560គុណនឹង1440អញ្ចឹងណា1440 2560គុណនឹង1440 2560
អូខេនេះគឺជា channel របស់យើងអូខេត្រឹមនេះណាអូជាក្បាលហើយបានហើយនឹងបានហើយបានយើងយករូបភាពធម្មតាដែរឥឡូវយើង select ចាក់នេះចាក់ទៅណាបាច់ចាក់លើចាក់នេះ select select ព្រោះហត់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 អូខេយើងអត់បានសរសេរឈ្មោះ channel ឲ្យល្អបន្តិចមកហ្នឹងអបោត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 អាកន្លែងនេះយើងអាចដាក់ link ដូចជា link Facebook link program link ស្អីគេ Twitter Twitter ឲ្យនេះអាចដាក់ស្ញាបាននេះចាញ់ហ្នឹងនេះចាញ់ហ្នឹងចាញ់មកប្រុសសារហ្នឹងចាញ់ហ្នឹងវីដេអូរបស់យើងនេះបាន2មិញបាន2វីដេអូយើងទៅបាន2យើងទៅមើលកន្លែងវីដេអូ manager ទៀតវីដេអូ manager ចេញមកអូវីដេអូ manager របស់យើងហេក្នុងកុំព្យូទ័រខ្ញុំមួយទៀតចេញផ្សេងតែនេះហេតុអីចេញផ្សេងនេះចេញដូចចេញអត់ចិត្តខុសរឿងអាចចេញអានេះមកដូចមិនសូវយល់មែនហ៎ចេញមុតមឹកដូចចេញមុខមឹកដូចអត់ដែលឃើញកោធូវីដេអូកោធូវីដេអូស្អីគេអឺអត់ទិនដល់ហ្នឹងកន្លែងអូអញ្ចឹង channel យើងបង្កាត់រួចរាល់ហើយតែហេតុអីបានអត់ចេញអាដូច YouTube យើងធម្មតាអញ្ចឹងខ្ញុំវិញដែរហេតុអីបានចេញចេះមកខ្ញុំអត់ដឹងនេះអត់ដឹងទេតែយើងបង្កើត channel បានហើយហើយក៏បានផុសវីដេអូបាន2ដែរអញ្ចឹងឈឺក្បាលហត់ស្រួលខ្លួន
ហូបបាយហូបបាយដាក់ចេះហើយសោះស្គប់មកវិញជីកចឹងមានតែប៉ុណ្ណឹងឯងនៅខ្ញុំនឿយនឿយមានអារម្មណ៍ថានឿយវាអត់មែនឯងបើសិនជា notebook ខ្ញុំនោះnotebook ខ្ញុំអានេះដូចលេងរាល់ថ្ងៃទៅវាដឹងកលុកកលេងលុកលេងណាតែដល់មកចូលអានេះចូលអានេះមកខ្ញុំវិញហើយតបតែតបតែទិញថ្មីហ៎តបតែទិញថ្មីទៅវាអត់ដឹងកលុកកលេងណាអញ្ចឹងទៅវាធ្វើពិបាកណាអត់ដូច notebook អញ្ចឹងមានប៉ុណ្្នឹងហើយអរគុណបាយបាយសម្រាប់អរគុណដល់បងប្អូនដែលបានមើលបាទអរគុណជម្រាបលាហត់ហត់ហត់